ta sang chong la lang dong chumna kampul ជាប់តាមនេះជាប់ពីដាក់ក្លោកជាប់នៅក្នុងណាមើលឃើញពីណាទៅទីណាទៅណាទៅចោលចាប់ឡើងអល់ព្រំហ្នឹងតាំងបៃផ្នោះក្រឹបក្រឹបតន់ចេញមកវិញបងខបលីមកចាប់នឹងឡានតាមការហ្នឹងតាំងចោលមានគេអមរាមអីហ៎រឿងបងជាខ្មែរជាមានអីមានពេញតិចហ្នឹងគេថាទីក្រុងណាណោទីក្រុងបាងកកមើលតែទីក្រុងភ្នំពេញប៉ុណ្ណឹងហ្នឹងឡូតេងដែរមុនមកដឹងគេឈឺអីខ្លះយើងមិនដឹងគេថាប្រវត្តិកដាបុកបាក់បុកអីដាក់ហ្នឹងអញ្ចឹងអូសិតកដាជេវាអល់តាមានលឺលឺខោយធម្មតាទៅទៅពេកពេកគេគេនិយាយអត់ទេគេមិនតែតែវាតែតែវាលុយទៅតាម50-70% ឧទាហរណ៍អញ្ចឹងណាតែគេនិយាយពីផលប៉ះពាល់ហើយគេអត់និយាយពីផលវិជ្ជមាននេះគេនិយាយផលអវិជ្ជមានចិត្តដំបូងមុនគាត់មិនរត់ណាស់ដោយសារហឹងគេឃើញហើយឆ្នាំពេលវិស័កឆ្នាំមុនគាត់ធ្លុះខ្ញុំមកធ្លុះខ្ញុំបាត់ឆ្នាំមុនតាំងពីតែអស់ដូងពេកហើយទៅនេះអាហ្នឹងមិនឆ្នាំដែរហ្នឹងទៅដូចទៅ speaker ជាងនេះប្រើយូរវាលហាយក្រដាស់ហើយដល់ពេលខ្ញុំប្រូដំបូងដំបូងនៅទីឲ្យលេខក្នុងទៀតទីតលទីអីក៏អត់ទៀតពីមុនអត់ដល់កែបងម៉ៃនេះអត់ទៅយអត់អុយមិនបានម៉ៃអុយអត់អុយទៅប៉ែគេតាំងហៅយើងគេហៅទៅអាម៉ូតាអលឺអលឺអាម៉ូពិសេសដល់កូនជីកហើយពីមុនយើងញ៉ាំវាធ្លាប់កាន់ម៉ៃវិញពីការរៀនប្រថមមកទី5 6អាការបងម៉ៃនេះស្អុយដល់ទៅយើងចេះស្បាល់យកអាដាក់ទៅញ៉ាំក្បាលញ៉ាំក្បាលដល់ដាច់យ៉ាងវិញណាយើងមិនដឹងដែរពេលមកធំមកដល់ពេញហើយទៅកាន់នៅតែពេកមកពីស៊ីអីពីខ្លួនវាមិនមកហើយទៅតែហើយណាតែជាវាតែជាតែយើងអត់យើងនេះពួកមិនសូមបងមកខោមកពេកមកខោលោកខ្នើយណាវានេះជាតែវាតែទៅអានបងបាយអត់វាបងណាវាបងតាំងធ្វើតាំងតាំងធ្វើអីបានបានបានញ៉ាំយកមកអុយដែរអុយបានបានអុយតែយើងហាំងមើលបាយទៅពេលកាលវិសាគេមួយសេកសេកតូចតែខ្ញុំចាំដែរតែវាអត់អាខ្ញុំយកក្រោយនេះអត់អុយឡើងវិញខ្ញុំទៅ10ឆ្នាំមុនទៅអង្គឌូ2014អត់ញ៉ាំទៅអង្គឌូពេលខាងបាច់គេថាឲ្យវាឲ្យខ្លាំងនៃមកទឹកបាទបាត់ទៅមកទឹកបាយទៅមកតាមកាលទីតែគាត់អត់ធុំពីគាត់ទៅវិញពេលនោះគេឲ្យឆ្នាំពីទឹកបាត់ខ្ញុំទៅហើយរៀនគឺតាមទីលេងគឺគាត់មកតាមដែរមានឡើងបាទខ្ញុំមានធ្វើស្អីបោះឲ្យតាមិនបាត់ធ្វើប៉ុណ្ណឹងផ្សេងបាត់អត់ចាំតែដល់យកបងទៅដាក់វិញទៅវាលេងគ្នាយកភ្លើងលេងគ្នាដល់ទៅណាបងនេះទៅទឹកស៊ូដល់ប្រាច់មួយបន្តលេងភ្លើងអញ្ចឹងតូចមួយបាត់ទៅពេលតាមទៅទៅអបយើងលោកចូលវិបាកទី1នេះទឹកទឹកចូលសាច់ចូលទីណានេះហ្នឹងសាច់ទៅចូលតាមហ្នឹងទឹកចូលយើងមួយទឹកយើងមួយទឹកទឹកចូលរកគ្នាប៉ុន្តែទឹកចូលគោះចេញវិញហ្នឹងប៉ុន្តែថាសាច់សាច់ចូលទៀតដែរចូលអីទេអាចឡើងទៅចូលអាចចូលទៅក្នុងតែគ្មានអង្ការមុនខ្ញុំទៅផ្ទះកូនខ្ញុំលឹករាវលីទៅឈឺចូលទៅឈឺមកវិញមកវានឹងគូគូទៅហៀហៀមកវិញទៅដល់វាចូលដល់ហ្នឹងយើងមិនដឹងតែវាហឹងឈឺបាយជាធម្មតាទៅឈឺដែរកាលណាយើងមួយទឹកជ្រៅឈឺបាយជាមួយថ្ងៃស្អែកមកបាត់ទៅហើយទៀតទឹកជ្រៅទៅចឹងមកគេឲ្យឥឡូវនេះធ្លុំដែរតែបើថាຕົកខាងនេះនិយាយថានេះលើតែបាយជា 70% សៅចឹងសេហាដល់អេបដាក់មកខំដែរមើលតែតិចមើលវាលាត់ញ៉ាំណាខ្លាំងជាងពេលអញ្ចឹងខ្ញុំអត់ហ៊ានមានចិត្តទៅទៅមែនខ្ញុំមកជីវិតតែហើយខ្ញុំអត់ខឹងផងវាមិនមែនអត់ផងពេលខ្លះវាហឹងម្ដងយកនឹងឈឺមិនអីតែអង្គទូវាលេខគាត់ទៅហើយតាក់ទៅណាគាត់ទៅក្រាស់ទីឯងខ្លួនហើយឲ្យលេខទូរស័ព្ទណាត់មក
Mày
ក៏អត់